យឧត្តមអភិសន្តិបណ្ឌិតសសុខាដឹកនាំប្រតិភូស្វ័យយន់និងពិនិត្យដោយផ្ទាល់លើការងារអន្តរប្រវេសន៍សន្តិសុខ Cyber និងការប្រឆាំងកម្មវិធីមេរោគបន្ទាប់ពីបន្តដំណើរពីទីក្រុង Melbourne មកដល់ទីក្រុង Canberra ដោយមានការទទួលស្វាគមន៍និងសំណេះសំណាលជាមួយថ្នាក់ដឹកនាំនិងមន្ត្រីស្ថានឯកអគ្គរដ្ឋទូតព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសអូស្ត្រាលីនាព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2024នេះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវកែសុនសុភីសសុខាបានដឹកនាំគណៈប្រតិភូចូលរួមស្ដាប់បទបង្ហាញដោយមន្ត្រីនិងអ្នកជំនាញអូស្ត្រាលីព្រមទាំងចុះពិនិត្យនិងស្វែងយល់ដោយផ្ទាល់អំពីការអនុវត្តការងារអន្តរប្រវេសន៍ផ្ដើមមុនគេគឺជំនួបពិភាក្សានិងស្ដាប់ការធ្វើបទបង្ហាញស្ដីពីកម្មវិធីអន្តរប្រវេសន៍ជាមួយភាគីអូស្ត្រាលីដឹកនាំដោយលោក Damian Kilner នាយកគ្រប់គ្រងស្ដីទីនៃក្រុមប្រតិបត្តិការអន្តរប្រវេសន៍នៅទីស្ដីការក្រសួងមហាផ្ទៃអូស្ត្រាលីដើម្បីស្វែងយល់អំពីយុទ្ធសាស្ត្រទេសន្តប្រវេសន៍នឹងកំណែទម្រង់កម្មវិធីទឹកដីការនៃប្រទេសអូស្ត្រាលីសុចរិតភាពនិងអនុលោមភាពទឹកដីការនឹងការវិនិយោគលើវិស័យធុរកិច្ចនិងទេសន្តប្រវេសន៍របស់នយោជិតជំនាញបន្ទាប់មកគឺជំនួបពិភាក្សានិងស្ដាប់ការធ្វើបទបង្ហាញស្ដីពីគោលនយោបាយបច្ចេកវិទ្យានៅទីស្ដីការក្រសួងមហាផ្ទៃអូស្ត្រាលីដដែលនោះឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងលោកជំទាវព្រមទាំងគណៈប្រតិភូបានបន្តផ្លាស់ប្ដូរយោបល់និងស្វែងយល់អំពីយុទ្ធសាស្ត្រនិងផែនការសកម្មភាពស្ដីពីសន្តិសុខ Cyberនឹងការងារប្រយុទ្ធប្រឆាំងកម្មវិធីមេរោគជាមួយភាគីអូស្ត្រាលីដឹកនាំដោយលោក Brandon Dooling ឯកអគ្គរដ្ឋទូតទទួលបន្ទុកកិច្ចការ Cyber និងបច្ចេកវិទ្យាក្រោយបញ្ចប់ជំនួបនឹងស្ដាប់បទបង្ហាញគណៈប្រតិភូបន្តទស្សនកិច្ចសិក្សាមន្ទីរពិសោធន៍ប្រព័ន្ធច្រកទ្វារវៃឆ្លាតរបស់កម្លាំងត្រួតពិនិត្យព្រំដែនអូស្ត្រាលីដោយមានការទទួលស្វាគមន៍និងធ្វើបទបង្ហាញដោយផ្ទាល់ពីតំណាងក្រុមការងារនិងក្រុមប្រតិបត្តិការនៃកម្លាំងត្រួតពិនិត្យព្រំដែនទស្សនកិច្ចនេះបានផ្ដោតលើបទពិសោធន៍នឹងការកិត្តគូអំពីអភិក្រមច្រកទ្វារវៃឆ្លាតនៃប្រទេសអូស្ត្រាលីដំណើរការផ្ទៀងផ្ទាត់អត្តសញ្ញាណបុគ្គលការបង្ហាញកម្មវិធីសាឡបងច្រកទ្វារវៃឆ្លាតចំនួនទី3និងកម្មវិធីប្រព័ន្ធស្វ័យប្រវត្តិកម្មគួរកត់សម្គាល់ថាក្នុងការងារអន្តរប្រវេសន៍អូស្ត្រាលីបាននឹងកំពុងបន្តផ្ដល់ជំនួយក្រសួងមហាផ្ទៃកម្ពុជាទាំងផ្នែកសម្ភារៈនិងគម្រោងបច្ចេកទេសនិងការកសាងសមត្ថភាពមន្ត្រីលើជំនាញវិភាគឯកសារធ្វើដំណើរវិភាគព័ត៌មានបច្ចេកទេសប្រៀបធៀបមុខមាត់ជំនាញស៊ើបអង្កេតសួរចម្លើយវាតម្លៃអ្នកដំណើរនិងភាសាអង់គ្លេសក្នុងជំនួបជាមួយឯកឧត្តមអភិសន្តិបណ្ឌិតនាថ្ងៃម្សិលមិញរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍អូស្ត្រាលីបានបញ្ជាក់ពីការគាំទ្រពិសេសលើជំនាញប្រយុទ្ធប្រឆាំងបទល្មើសបច្ចេកវិទ្យានិងជំរុញកិច្ចសហប្រតិបត្តិការថ្មីៗបន្ថែមទៀត